បងប្អូននេះគឺជាវីដេអូច្បាស់ដែលនារីពាក់អាវខ្មៅបាទបានឈររ៉ែរហើយក៏ហុចកបូបទៅឲ្យអ្នកទោសដែលចុះពីលើឡានបាទដើម្បីភ្ជង់ទៅលើសមត្ថកិច្ចហើយរំដោះអ្នកទោសចេញពីតុលាការខេត្តស្វាយរៀងនេះគឺជាវីដេអូដែលច្បាស់នារីដែលពាក់អាវខ្មៅឈររ៉ែរបាទគឺនារីម្នាក់នេះគាត់បានហុចកំភ្លើងឲ្យទៅអ្នកទោសដើម្បីឲ្យអ្នកទោសនឹងគឺភ្ជង់បាទទៅលើសមត្ថកិច្ចដើម្បីរំដោះចេញពីតុលាការខេត្តស្វាយរៀងបាទពិតជាសាហាវខ្លាំងមែនទែនបងប្អូនបាទនៅក្នុងវីដេអូនេះគឺនារីម្នាក់នេះហ៊ានខ្លាំងមែនទែនបាទនេះបងប្អូនឃើញទេសកម្មភាពរបស់គាត់គឺឈររ៉ែរបាទដើម្បីចាំអ្នកទោសចុះពីលើឡានហើយនៅពេលដែលអ្នកទោសចុះពីលើឡានហើយបាទគឺគាត់បានហុចកំភ្លើងដកចេញពីកាបូបរបស់គាត់នឹងឲ្យទៅអ្នកទោសបាទហើយអ្នកទោសនឹងក៏បានយកកំភ្លើងនឹងមកភ្ជង់សមត្ថកិច្ចរត់ចេញពីតុលាការខេត្តស្វាយរៀងបាទសាហាវខ្លាំងមែនទែនបងប្អូនVamos!